អញនោះស្ងាត់ស្ងាត់តារាចម្រៀងលោកណុបបញ្ញរិទ្ធមានកូនប្រុសមួយបាត់ទៅហើយនៅពេលនេះលោកបង្ហាញមុខកូនប្រុសរបស់ខ្លួនបាទប្រិមិត្តពិតជាស្គាល់ហើយតារាចម្រៀងជើងចាស់វស្សាដល់មានឈ្មោះល្បីមួយរូបប្រចាំផលិតកម្មរស្មីហងមាសដែលមានសាច់សខ្ចីមុខមាត់ដូចជាកូនកាត់គឺលោកណុបបញ្ញរិទ្ធលោកមានអ្នកគ្រប់គ្រងពីសំណាក់មជ្ឈដ្ឋានមហាជនជាច្រើនបាទក្រោយពីបានប្រឡូកចូលទៅក្នុងវិថីសិល្បៈបាទនៅក្នុងវិថីសិល្បៈរយៈពេលជាយូរឆ្នាំមកហើយនោះបាទគូបញ្ជាក់ផងដែរថាចំពោះមូលហេតុដែលធ្វើឲ្យតារាចម្រៀងដ៏ល្បីឈ្មោះរូបនេះនៅតែដិតដាមនៅក្នុងចិត្តអ្នកគ្រប់គ្រងក៏ព្រោះតែទឹកដមសម្លេងរបស់លោកនៅតែពិរោះនិងមានភាពអែមល្ហែមហើយអ្វីដែលកាន់តែពិសេសថែមទៀតនោះមកដល់ពេលនេះសម្រស់របស់លោកកាន់តែក្មេងទៅក្មេងទៅមិនជ្រេទៅតាមអាយុនោះទេដោយឡែកវិលមកជីវិតគ្រួសាររបស់តារាចម្រៀងលោកណុបបញ្ញរិទ្ធវិញម្ដងដោយគេសង្កេតឃើញថាមកដល់ពេលនេះហើយលោកមិនទាន់រៀបអាពាហ៍ពិពាហ៍នៅឡើយនោះទេបើទោះបីជារូបលោកកាន់តែមានវ័យជ្រេបារៀងជ្រេបន្តិចក៏ដោយយ៉ាងណាមិញនៅមុននេះបន្តិចលោកណុបបញ្ញរិទ្ធស្រាប់តែបង្ហោះរូបបាត់នៅរូបភាពក្មេងប្រុសម្នាក់ដែលមានរូបភាពស្រដៀងទៅនឹងរូបលោកជាខ្លាំងតែម្ដងហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះលោកបានសរសេរថាកូនតែទោះបីជាយ៉ាងណាបាត់យ៉ាងនេះក្ដីក៏មានមតិមួយចំនួនបានលើកឡើងថានេះគ្រាន់តែជាការកាត់តតែប៉ុណ្ណោះនិងមានមួយចំនួនទៀតក៏មានការលើកឡើងថាប្រហែលជាកូនរបស់លោកមែនទែនហើយទីដឹងបាទយ៉ាងណានោះចំពោះអ្វីដែលជាប្រកបនោះនៅតែមិនទាន់បញ្ជាក់ច្បាស់លាស់នៅឡើយនោះទេហើយក៏យើងសូមការស្រាយបំភ្លឺរបស់លោកណុបបញ្ញរិទ្ធផងដែរនៅមិនទាន់តាក់ទងបានឡើយទេបាទបើសិនជាខ្ញុំតាក់ទងបានតាក់ទងរឿងរ៉ាវរបស់លោកណុបបញ្ញរិទ្ធនោះខ្ញុំនឹងបង្ហាញជូនប្រិមិត្តស្ដាប់ថាតើនេះគឺជាកូនរបស់លោកណុបបញ្ញរិទ្ធឬក៏ជាការ edit បាទ Photoshop ឬក៏ជាការដែលគាត់កាត់តនោះបានអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងតាក់ទងទៅនឹងលោកណុបបញ្ញរិទ្ធមានកូននេះក៏បានបញ្ចប់ហើយដែរឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងតាមសកុនីសាជួបរឿងសូចបន្ទាន់មួយសូមឲ្យបងប្អូនជួយ share ចែកចាយព័ត៌មាននេះបន្ទាន់ផងដែរបាទភ្នំពេញតារាចម្រៀងស្រីដល់មានប្រជាប្រិយភាពអ្នកនាងសកុនីសាត្រូវបានមហាជនជាច្រើនតែងតែសរសើរពីរូបសម្រស់របស់នាងខណៈពេលដែលមានវ័យកាន់តែច្រើនយ៉ាងណាក៏មុខមាត់របស់នាងនៅតែស្អាតមិនចាញ់ក្មេងៗចំនួនក្រោយផងដែរបាទអ្នកនាងសកុនីសាជាតារាមួយឌួងដ៏ល្បីប្រចាំផលិតកម្មរស្មីហងមាសជាមួយនឹងសម្លេងដ៏ផ្អែមស្រទន់យ៉ាងណាមិញកាលពីពេលថ្មីៗនេះផងដែរអ្នកនាងបានជួបរឿងសូចមួយដោយសារតែករណី Facebook របស់អ្នកនាងត្រូវបានគេលួចហែកយ៉ាងណាមិញអ្នកនាងក៏បានបញ្ជាក់នៅក្នុងបណ្ដាញសង្គម Facebook ថាសួស្ដីអ្នកទាំងអស់គ្នាប៉ុន្មានថ្ងៃនេះមានជនខលខូចលួចចូលហែក account Facebook របស់នាងខ្ញុំសកុនីសាដោយបន្លំផ្ញើសារទៅកាន់មិត្តភ័ក្ដិនៅក្នុងបណ្ដាញសង្គម Facebook ដើម្បីសុំលេខកូដប្រសិនបើបងប្អូនបានទទួលសារចម្លែកដែលថានាងខ្ញុំបានផ្ញើសារទៅកាន់លេខទូរស័ព្ទហើយសុំឲ្យ screenshot សារនោះមកវិញសុំកុំធ្វើតាមឲ្យសោះគឺបើឬរីមូសារនោះចោលភ្លាមព្រោះ account របស់នាងខ្ញុំត្រូវបានបញ្ជូនបដូរលេខសម្ងាត់ហើយបានផ្លាស់ប្ដូរព័ត៌មានជាច្រើនបាទដោយដឹងថាត្រូវបានគេធ្វើវិធីផ្ញើសារនេះដោយការ hack account ឯកជនមួយចំនួនទៀតរបស់ខ្ញុំផងដែរសូមមេត្តាបងប្អូនជួយចែករំលែកព័ត៌មាននេះបន្តផងសូមអរគុណបាទនេះគឺជារឿងរ៉ាវមួយដែលកើតឡើងសម្រាប់សកុនីសាមួយដែរបាទគឺជារឿងគួរឲ្យផងប្រយ័ត្នចំពោះ account ហើយនេះគឺជារឿងសយហើយសម្រាប់សកុនីសាដែលគាត់ជួបរឿងអញ្ចឹងដោយសារតែយើងឃើញថា account មួយចំនួនរបស់តារាល្បីល្បីក៏ដូចជាអ្នកមានមួយចំនួនដែរត្រូវបានគេ hack គេលួច hack បាទគេយកទៅប្រការឬក៏គេយកទៅដើម្បីបាទយកលុយពីអ្នកម្នាក់ពីមិត្តភ័ក្តិរបស់យើងអញ្ចឹងណាបាទនឹងត្រូវតែមានការប្រុងប្រយ័ត្ន
ប៉ុន្តែសម័យនេះហើយគួរតែយល់គួរតែដឹងគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់មុននឹងយើងបង្កើត account Facebook ហ្នឹងព្រោះ account Facebook មិនមែនជាតែឲ្យ log ចូលដែលអត់មានការបាត់បាំងការបង្ហាញទេបាទគេតែងតែបង្ហាញឲ្យយើងឃើញថានេះដើម្បីឲ្យ account យើងនេះ secure គេត្រូវធ្វើម៉េចបាទដើម្បីឲ្យ account របស់យើងកុំឲ្យត្រូវបានគេ hack នេះគេត្រូវធ្វើម៉េចបាទគេមានវិធីសាស្ត្រឲ្យយើងបាទអញ្ចឹងយើងធ្វើតាមគេទៅគឺមិនងាយណាគេ hack របស់យើងបាទនេះបាទឲ្យតែយើងបំពេញលក្ខខណ្ឌជាមួយនឹងគេបាទអញ្ចឹងព័ត៌មានដែលខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់តែម្ដងឥឡូវយើងចូលទៅព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងស្ងាត់ស្ងាត់តារាចម្រៀងសុកសីឡាលីនចូលរួមការបាត់ជាមួយនឹងកំឡោះសក្ការម្នាក់បាត់តារាចម្រៀងស្រីសម្បល់ស្រអែមអ្នកនាងសុកសីឡាលីនបងប្អូនប្រហែលជាស្គាល់ជាក់ជាមិនខានឡើយតាមរយៈការបកស្រាយនៅសំនៀងរបស់នាងបានយ៉ាងល្អទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មិត្តមិត្តយុវវ័យផងដែរបាត់អ្នកនាងសុកសីឡាលីនជាតារាចម្រៀងមួយរូបដែលមានឈ្មោះបោះសម្លេងខាងចង្វាក់រ៉ក់បាទត្រូវជាបងស្រីរបស់អ្នកនាងសុកស្រីលក្ខដែលទើបតែចូលរោងការនាពេលថ្មីថ្មីនេះផងដែរឥឡូវនេះដល់ពេលដែលសុកស្រីលលីនចូលរោងការជាមួយនឹងស្វាមីលោកពៅពិសិដ្ឋនៅក្នុងថ្ងៃទី21ខែឧសភាឆ្នាំ2019នេះមកក្រោយពីបាត់មុខមួយរយៈពេលធំថ្មីថ្មីនេះសម្រាប់តែសុកស្រីលលីនធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាមួយបាត់ជាមួយនាងយ៉ាងខ្លាំងក្រោយពីបានបង្ហោះរូបភាពប្រមាណសញ្ញានៅក្នុងវិធីមង្គលការរបស់ខ្លួនធ្វើឲ្យអ្នកគ្រប់គ្រងមានចំណល់ជាខ្លាំងនិងភ្ញាក់ផ្អើលព្រោះមិនដែលឃើញឮដំណឹងថាកញ្ញាសុកសីឡាលីនប្រកាសគម្រោងរៀបការតរតែសោះដោយរូបភាពកម្មវិធីរៀបការនេះគឺនៅថ្ងៃទី21ខែឧសភាឆ្នាំ2019នេះតែម្ដងបារាយកូនកំឡោះគឺជាបុរសសង្ហាម្នាក់ដែលមានឈ្មោះថាពៅពិសិដ្ឋបានក្នុងនោះមហាជនជាច្រើនជូនពរឲ្យអ្នកទាំងពីរបានមានសេចក្តីសុខនិងសុភមង្គលផងដែរបាទហើយប្រិមត្តចង់ជ្រាបច្បាស់អំពីសុខសីឡាលីនោះសូមទៅទស្សនារូបភាពអមជាមួយនឹងការអធិប្បាយរបស់ខ្ញុំផងដែរបាទយើងឃើញថាសុខសីឡាលីនគឺមានភាពស្រស់ស្អាតមែនទែនអ្វីដែលសំខាន់គឺយើងអាចដឹងសោះថាសុខសីឡាលីនចូលរោងការនៅថ្ងៃណាទីហើយក៏គាត់បានប្រកាសនៅក្នុងបណ្ដាញសង្គមឬក៏បានកន្លែងណាដែរគឺនិយាយទៅគឺស្កាត់ឈឹកតែម្ដងបាទសុកសុកគឺភ្ញាក់អើតែម្ដងនៅពេលដែលឃើញសុកសីឡាលីនចូលរោងការបែបនេះបាទតាមពិតទៅគឺតារាមួយចំនួនគឺចង់ធ្វើអីឲ្យភ្ញាក់ផ្អើលបាទទៅដល់មហាជននិងអ្នកគ្រប់គ្រងរបស់ខ្លួនផងដែរមិនចេះតែបរហាញទៅតែពេលខ្លះនៅពេលដែលយើងបរហាញច្រើនពេកទៅទៅជាលក្ខណៈការអួតទៅវិញបាទមានមនុស្សមួយចំនួននិយាយចឹងណាបាទតាមពិតការបង្ហាញកាយនេះគឺយើងមិនចង់បញ្ជាក់ថាយើងនឹងអស់ចាយទេប៉ុន្តែជួនកាលដើម្បីឲ្យយើងនេះបានបង្ហាញដល់ fan របស់យើងនេះថាយើងបានចូលរួមការហើយយើងសប្បាយចិត្តជាមួយនឹងអ្វីដែលយើងមានអញ្ចឹងណាបាទប៉ុន្តែអ្នកខ្លះវិញក៏បាននិយាយថាអួតឬក៏អីអញ្ចឹងទៅបាទមានច្រើនមែនទែនបាទអញ្ចឹងព័ត៌មានដែលតកតងទៅនឹងសុកសីឡាលីនៅពេលនេះក៏សូមបញ្ចប់តែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា។